ថ្ងៃនេះមកធ្វើម្ហូបបើកម្លាំងម្ដងដោយសារមួយរយៈហ្នឹងហូបតែត្រីមិនមែនថាត្រីមិនឆ្ងាញ់ឬមួយក៏មិនមានកម្លាំងអីទេបងប្អូនគាត់ថាស្ងោរមាន់ទៅរៀងប្លែកមាត់ដែរហើយស្ងោរមាន់ហ្នឹងគឺខ្ញុំយកទៅដាក់សែនទេបងប្អូនតែចាំពេលលោកតាលោកយាយក៏សែបសោយហើយចាំយើងសុំសបកមកវិញដោយសារតាមួយរយៈមុនខ្ញុំបានធ្វើការបន់ស្រន់អីតិចតួចជំនឿខ្មែរយើងបងប្អូនចោលអត់បានទេណាមួយចាស់ចាស់គឺគាត់តំណមកនៅពេលដែលយើងពោលមាត់ពោលកអីហើយតោះឲ្យយើងធ្វើឲ្យគេអញ្ចឹងណាហើយថ្ងៃហ្នឹងត្រូវពេលសុំសបកសុំលៀបសុំជ័យលោកតាលោកយាយមកហើយហ្នឹងគឺខ្ញុំយកមកដាក់ស្ងោរជាមួយនឹងផ្សិតនឹងអាយបងប្អូនថាកុំឲ្យខាតដោយសារតាមន់មួយហ្នឹងក៏គួរសមដែរមន់ស្រែយើងថ្លៃដែរហ្នឹងបងប្អូនតែបើថាធ្វើមន់ខ្លួនឯងអត់អីទេតែដោយសារតែខ្ញុំហ្នឹងរវល់ដែរអត់ហ៊ានណាមួយខ្ញុំអត់ហ៊ានធ្វើទេបើថាអត់មានអ្នកធ្វើទេគឺអត់បានហូបទេហើយខ្ញុំបានតែធ្វើម្ហូបទេតែបើថាធ្វើអីផ្សេងគឺអត់ហ៊ានទេហ្នឹងហើយក៏ទិញគេស្រាប់ទៅបងប្អូនហើយមន់ស្រែយើងនឹងឯងនិយាយពីថាជាតិមែនតេនហ្មងណាមួយមុខហ្នឹងស្ងោរមួយផ្សិតអញ្ចឹងណា។